សម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកផលិតផលដែលជំនាញក្នុងការដោះស្រាយទាក់ទងជាមួយបញ្ហាជំងឺសន្លាក់សរសៃអាស៊ីតបញ្ហាសាច់ដុំនិងបញ្ហាឆ្អឹងថ្ងៃនេះខ្ញុំបានយកផលិតផលមួយដែលជាប្រភេទឱសថព្យាបាលជាផលិតផលរបស់ប្រទេសឥណ្ឌានាំចូលដោយក្រុមហ៊ុន PCDO ពុកម៉ែបងប្អូនណាសម្រាប់ផលិតផលនេះសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាដូចជាអាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកប់គៀបសរសៃឬមួកកពើនិងជំងឺស្លាប់មួយចំហៀងខ្លួនពុកម៉ែបងប្អូនណាអ្នកដែលមានបញ្ហាឡើងជាតិអាស៊ីតខ្លាំងក៏តែងតែមានអារម្មណ៍ថាឈឺតាមកញ្ញកដៃកញ្ញជើងក្តៅបាត់ដៃបាត់ជើងសពឹកសពុនពុកម៉ែបងប្អូនណានឹងឯចុកក្នុងឆ្អឹងពុកម៉ែបងប្អូនឯងសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺលៀនដេះពុកម៉ែបងប្អូននឹងឯពុកម៉ែបងប្អូនឯងសាកល្បងប្រើបានហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាគេហៅជំងឺឆ្អឹងពុកម៉ែបងប្អូនមិនថាពុកម៉ែបងប្អូនស្ពោតបញ្ហាពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនឯងសាកល្បងប្រើប្រាស់ជាមួយផលិតផលនេះបានផលិតផលនេះគឺជាផលិតផលណានាំចូលពីប្រទេសឥណ្ឌាសុទ្ធ100%តែម្ដងពុកម៉ែបងប្អូនណាជាផលិតផលរបស់ក្រុមហ៊ុន PCDO ពុកម៉ែបងប្អូនខ្ញុំបញ្ជាក់ណាផលិតផលនេះមានការទទួលស្គាល់មានការឆ្លងកាត់មានការត្រួតពិនិត្យទទួលស្គាល់ពីខាងក្រសួងសុខាភិបាលត្រឹមត្រូវជាប្រភេទឱសថព្យាបាលពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើពុកម៉ែបងប្អូនអាចសាកល្បងបានពុកម៉ែបងប្អូនណាសម្រាប់ផលិតផល Hengsu នេះមួយកំប៉ុងយើងអាចញ៉ាំបានជាពេលមួយខែពុកម៉ែបងប្អូនមួយកំប៉ុងមានចំនួន60គ្រាប់ជើងប្រើមួយថ្ងៃគឺ2ដងពុកម៉ែបងប្អូនណាគឺព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់ពុកម៉ែបងប្អូនបន្ទាប់ពីពុកម៉ែបងប្អូនទទួលទានអាហារ15នាទីពុកម៉ែបងប្អូនណាហើយសម្រាប់ពុកម៉ែបងប្អូនមួយចំនួនក៏តែងតែសួរថាប្រើផលិតផលហ្នឹងតមកជើងតពុកម៉ែបងប្អូនណាជើងតដូចគ្រឿងសមុទ្រគ្រឿងផ្អាប់សាច់គោតាពាំងត្រប់ប្រទេសហិលនិងគ្រឿងស្វឹងខ្ញុំបញ្ជាក់អាហារទាំងអស់ហ្នឹងអត់ប្រតិកម្មជាមួយថ្នាំទេប៉ុន្តែបើសិនជាពុកម៉ែបងប្អូនតមយើងឆាប់ជាអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាដូចខាងខ្ញុំរៀបរាប់ខាងលើបើសិនជាពុកម៉ែបងប្អូនត្រូវការផលិតផលនេះយកទៅប្រើប្រាស់ដើម្បីតាក់ទងមកលឿនពុកម៉ែបងប្អូនអាចតាក់ទងមកបានណាតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងយើងមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងយើង free សេវាដឹកពុកម៉ែបងប្អូនណាបាទចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។